នេះបងប្អូនបាទរើបានក្រពះផ្ទះមួយបាទក្រពះផ្ទះបាញ់បាទបាញ់ឆ្លាក់ពីលើមេឃបងប្អូនបងប្អូនស្គាល់ក្រពះផ្ទះណាបងប្អូនខ្ញុំក៏អត់ដែរឃើញដែរបាទក្រពះផ្ទះបាញ់បើនិយាយថាវាជាចរន្តអគ្គិសនីមួយនៅក្នុងធម្មជាតិផ្ទះហ្នឹងគឺចរន្តរបស់វាកាលណាមាននិយាយទៅភាសាបរទេសថាស្អីគេhas the silver lining in the sky in the cloud មកនេះថានៅក្នុងប្រព័ន្ធនេះវាមានខ្សែចរន្តប្រាក់ចង់ស្ដៅទៅលើចរន្តមួយដូចជាខ្សែទូរស័ព្ទហ្នឹងអត់មានតែអាចតកតងគ្នាបានក្របផ្ទះអាហ្នឹងមិនដឹងថាមកពីណាទេធាតុប៉ិតផ្ទះវាគឺជាចរន្តអគ្គិសនីទេរឿងក្របផ្ទះមិនដឹងថាអ្នកណាអ្នកអញ្ជៃទេប្រភពមកពីណាដឹងហើយមុខនេះមុខមនុស្សទៀតណាអពុទ្ធិចានដុំថ្មទេតែម្នាក់ម្នាក់យល់ថាជាក្របផ្ទះទៅវិញផ្ទះគឺជាចរន្តអគ្គិសនីមួយក្នុងធម្មជាតិចាំបានជាអ្នកជាសាសភិកចានគេរកឃើញគេរកឃើញគេឆ្នៃយសម្ភារៈផ្សេងយំលក់ឲ្យយើងអាហ្នឹងវាជាមតិយោបល់អីយ៉ាងណាយ៉ាងណាគាត់ថាភិកចានជួនកាលទៅផ្ទះបាញ់ផាំងទៅបងប្អូនគិតមើលសម្ភារៈដែកសម្ភារៈឈើថ្មវាខ្ចាយដល់បើខ្ចាយប៉ះដុំថ្មទៅថាក្របផ្ទះសម្ភារៈដែកនៅបាក់តែបាញ់ដងតុងនៅមុខវាំងផាំងបាក់ទៅតម្រាំដុំថ្មត្រូវឲ្យมันខ្ចាយតាមម្នាក់យល់ថាក្របផ្ទះក្របផ្ទះតែប៉ិតផ្ទះវាជាប្រភេទចរន្តអគ្គិសនីទេដុំថ្មនេះស្អាតណាស់បងមើលដូចមុខមនុស្សចឹងនេះភ្នែកមាត់នេះចកាស្អាតមែនទែនមិនដុំថ្មទេដុំថ្មខ្ញុំយកចេញពីធុងត្រីនេះអ្នកក្រុមផ្ទះហើយវិណាទេទៅចាយយល់ដល់ទៅក្រុមផ្ទះហើយផ្ទះបាញ់ខែចែតវាជាដុំថ្មឬក៏ជាវត្ថុបុរាណពីសម័យណាដែលគេធ្វើគេរំលីងហើយហ្នឹងយកមកធ្វើជាក្រុមផ្ទះអានេះចឹងអានេះនឹងពួនដែរនេះបងប្អូនមើលខ្ញុំយកនឹងពួននេះមើលបាទនេះសិននឹងពូននេះហើយដុំថ្មវាឆ្នៃចេញមកអញ្ចឹងនឹងគេយកពីណាទេមានពណ៌មានអីក៏បែបយ៉ាងតែនេះនឹងពូនដែរអញ្ចឹងសិនដុំថ្មសោះបាទ